នមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអានសិទ្ធិប្រស្នាអភិធម្មជាបន្តទំព័រទី43រូបាវចរៈចិត្តសុរូបាវចរៈចិត្តនោះប្រព្រឹត្តទៅក្នុងទីណាប្រព្រឹត្តទៅតាមទ្វារណាតើមានប៉ុន្មានឆ្លើយរូបាវចរៈចិត្តនោះគឺចិត្តដែលប្រព្រឹត្តទៅក្នុងរូបភពប្រព្រឹត្តទៅតែក្នុងមនោទ្វារតែម្យ៉ាងរូបាវចរៈចិត្តនោះមាន15គឺរូបាវចរៈកុសល5រូបាវចរៈវិបាក5រូបាវចរៈកិរិយា5រួមជា15សួររូបាវចរៈកុសល5នោះតើគឺអ្វីខ្លះឆ្លើយរូបាវចរៈកុសល5នោះដូចនេះគឺ1បឋមឈានមានអង្គ5គឺវិតកៈសភាពញាំងចិត្តឲ្យឡើងកាន់អារម្មណ៍1វិចារៈសភាពញាំងចិត្តឲ្យត្រេកឲ្យត្រាច់ទៅក្នុងអារម្មណ៍1បៃតិធម្មជាតិញាំងកាយនិងចិត្តឲ្យពេញឲ្យឆ្អែតឲ្យរីករាយ1សុខៈធម្មជាតិញាំងកាយនិងចិត្តឲ្យតាំងនៅដោយស្រួល1អេកតាភាវៈនៃចិត្តតាំងនៅក្នុងអារម្មណ៍តែ1 2ទុតិយឈានមានអង្គ4គឺវិចារៈបៃតិសុខៈអេកកតា3តតិយឈានមានអង្គ3គឺបៃតិ1សុខៈ1អេកកតា1 4ចតុតិឈានមានអង្គ2គឺសុខៈ1អេកកតា1 5បញ្ចមឈានមានអង្គ2គឺអេកកតា1ឧបេក្ខា1រូបាវចរៈវិបាករូបាវចរៈកិរិយាក៏ចាត់ជាឈានបញ្ចកន័យជា5ដូចគ្នារូបាវចរៈកុសលជាអ្នកតតែងជាតិភពសម្បត្តិនិងជាអ្នកដឹកនាំឲ្យបដិសន្ធិរូបាវចរៈវិបាកជាតួបដិសន្ធិជាអ្នកសោយនៅសម្បត្តិរូបាវចរៈកុសលជាកុសលជាតិរូបាវចរៈវិបាករូបាវចរៈកិរិយាជាអភិយកតជាតិសួរឈានមានប៉ុន្មាននៃគឺអ្វីខ្លះឆ្លើយមាន2នៃគឺចតុកៈនៃ1បញ្ចកៈនៃ1សួរឈានទាំង2នោះតើមានសេចក្តីអធិប្បាយផ្សេងគ្នាដូចម្តេចឆ្លើយឈានទាំង2នោះមានសេចក្តីអធិប្បាយផ្សេងគ្នាដូចនេះឈានចតុកៈនៃនោះគឺបឋមឈានប្រកបដោយអង្គ5គឺវិតកៈវិចារៈបៃតិសុខៈអេកកតាទុតិយឈានប្រកបដោយអង្គ3គឺបៃតិសុខៈអេកកតាតត
តិយឈានប្រកបដោយអង្គ2គឺសុខៈឯកកតាចតុតិយឈានប្រកបដោយអង្គ2គឺឯកកតានិងឧបេក្ខាឯឈានបញ្ចកន័យនោះគឺបឋមឈានប្រកបដោយអង្គ5ទុតិយឈានប្រកបដោយអង្គ4តតិយឈានប្រកបដោយអង្គ3ចតុតិយឈានប្រកបដោយអង្គ2គឺបញ្ចមឈានប្រកបដោយអង្គ2ដូចរៀបរាប់មកខាងដើមស្រាប់សួរហេតុដូចម្តេចបានជាឈានខ្លះទៅជាចតុកន័យខ្លះទៅជាបញ្ចកន័យឆ្លើយបានជាទៅជាចតុកន័យបញ្ចកន័យនោះព្រោះប្រើចិត្តផ្សេងគ្នាឈានជាចតុកន័យកាលពីដើមធ្វើបុណ្យច្រើនប្រើសោមនស្សដល់សម្រាប់ឈានទៅជាចតុកន័យចំណែកឈានបញ្ចកន័យកាលពីដើមធ្វើបុណ្យច្រើនប្រើឧបេក្ខាដល់បានសម្រាប់ឈានជាបញ្ចកន័យសួរឈានមានតែពីរប៉ុណ្ណោះឬមួយក៏មានតទៅទៀតឆ្លើយឈានមានច្រើនតទៅទៀតចែកជាពីរយ៉ាងទៀតក៏មានគឺអរាមណូបនិច្ឆាន1លក្ខណូបនិច្ឆាន1សួរអរាមណូបញ្ញអរាមណូបនិច្ឆានអធិប្បាយថាដូចម្តេចឆ្លើយអរាមណូបនិច្ឆាននោះគឺយកកសិណនិមិត្តជាអារម្មណ៍សួរលក្ខណូបនិច្ឆានអធិប្បាយដូចម្តេចឆ្លើយលក្ខណូបនិច្ឆាននោះប្រកបដោយលក្ខណៈមានអនិច្ចលក្ខណៈជាដើមសួរឈានមានអ្វីជាសកសត្រូវឆ្លើយមាននីវរណធម៌ទាំង5ជាសកសត្រូវសួរនីវរណធម៌ទាំង5នោះគឺអ្វីខ្លះឆ្លើយនីវរណធម៌ទាំង5នោះគឺកាមឆន្ទៈសេចក្តីប្រាថ្នាក្នុងកាមមួយព្យាបាទៈសេចក្តីគុំគួនចង់ឲ្យគេវិនិច្ឆ័យមួយថៃអ្នកមិទ្ធៈសេចក្តីធុញទ្រាន់និងងោកងុយមួយឧតចៈកុកចៈចិត្តអណ្ដែតអណ្ដូងនិងស្ដាយក្រោយមួយវិចិកិច្ឆាសេចក្តីសង្ស័យមួយសេចក្តីប្រៀបធៀបនីវរណធម៌ទាំង5សេចក្តីប្រៀបធៀបនីវរណធម៌ទាំង5កាមឆន្ទៈដូចទឹកមានព្រមនៅពីលើព្យាបាទៈដូចទឹកដែលពុះថៃអ្នកមិទ្ធៈដូចទឹកមានចកឬក៏សរាយនៅពីលើឧតចៈកុបចៈដូចទឹកមានរលកវិចិកិច្ឆាដូចជាទឹកដែលគេយកដីខ្សាច់ទៅចាក់ឲ្យល្អទឹកធម្មតាថ្លាវិលៀណាតែវត្ថុទាំងអស់នោះមកប៉ះពាល់ហើយក៏ត្រឡប់ទៅជាល្អវិញអ្នកណាចង់ឆ្លោះ
មើលមុខក៏មិនឃើញច្បាស់បើគ្មានអ្វីមកប៉ះពាល់ទើបអាចនឹងឆ្លោះមើលមុខឃើញប្រកបយ៉ាងណាចំណែកនីវរណធម៌ទាំង5ចូលមកលុកលុយក្នុងសណ្ដានហើយឧបកហនិមិត្តក្តីបដិភាកៈនិមិត្តក្តីក៏មិនអាចកើតឡើងបានយ៉ាងនោះដែរទឹកដូចជាចិត្តស្រមោលដែលឆ្លុះទៅក្នុងទឹកដូចជានិមិត្តទាំងពីរគឺឧបកហនិមិត្តនិងបដិភាកៈនិមិត្តសួរនីវរណធម៌ទាំង5នោះណាជាសត្រូវដល់អង្គឈានណាឆ្លើយកាមឆន្ទៈជាសត្រូវដល់សមាធិព្យាបាទៈជាសត្រូវដល់បីតិថៃអ្នកមិទ្ធៈជាសត្រូវដល់វិតកៈឧទ្ទចៈកុកចៈជាសត្រូវដល់សុខៈវិចិកិច្ឆាជាសត្រូវដល់វិចារៈសួរអង្គឈានមិនឃើញមានសមាធិទេហេតុអ្វីដល់នីវរណធម៌ក៏ជាសត្រូវដល់សមាធិទៅវិញឆ្លើយអង្គឈានគឺឯកកតាចិត្តនឹងហើយជាទួសមាធិប៉ុន្តែជាវេវចនៈផ្លាស់ប្ដូរពាក្យគ្នាសួរអង្គឈានទាំង5នោះមានសេចក្តីអធិប្បាយផ្សេងគ្នាដូចម្ដេចខ្លះឆ្លើយអង្គឈានទាំង6មានសេចក្តីអធិប្បាយដូចតទៅនេះវិតកៈមានលក្ខណៈតាំងចិត្តឲ្យឡើងកាន់អារម្មណ៍តណ្ហាភិក្ខាតសត្តវិយៈដូចសំលេងរកៀងដែលលាន់ឮឡើងអាស្រ័យពីអន្លូងដែលបុគ្គលវាយបើមិនមានអ្នកណាវាយទេក៏មិនមានសំលេងលាន់ឮទៅបានអន្លូងដែលបុគ្គលវាយដូចវិតកៈសូសំលេងរកៀងដូចជាវិចារៈសកុណាសៈបក្ខវិខេបោវិយៈពុំនោះសោតដូចសត្វស្លាបដែលហើរទៅលើអាកាសវិហានុភាល័យហើយទៅទះស្លាបចុះឡើងចុះឡើងហើយសំកាំងនៅលើកណ្ដាលអាកាសសាយថាពេមានឧបមាដូចម្ដេចមិញមានឧបមាដូចវិតកៈនិងវិចារៈវិតកៈគឺមានលក្ខណៈត្រិះរិះនៅអារម្មណ៍ដូចសត្វទៅទះស្លាបហើយហើរទៅវិចារៈដូចសត្វលាស្លាបហើយរេរានៅនៀកណ្ដាលអាកាសបតុមាភិមុខៈបាតោវិយៈកន្ធានាំងចេតសោពុំនោះសោតសត្វកន្លងក្រេបយកនៅកេះសោផ្កាសត្វកន្លងនោះរមែងហើមកចុះចំចំពោះត្រង់ផ្កាឈូកហើយក៏ចឹកលាស្រទាប់ចេញទើបក្រេបយកកេះសោផ្កាជាខាងក្រោយសេចក្តីនេះឧបមាដូចម្ដេចមិញវិតកៈនិងវិចារៈក៏ឧបមាដូចឆ្នោះដែរវិតកៈដូចសត្វកន្លងហើត្រង់សំដៅទៅកាន់ផ្កាឈូកវិចារៈដូចសត្វកន្លងហើវិលវល់លើផ្កាឈូក
វិតកៈនិងវិចារៈមានលក្ខណៈដូចបានរៀបរាប់មកនេះលំដាប់តអំពីនេះទៅនឹងអធិប្បាយអំពីបៃតិតទៅដោយវឹកហថាកាយចិត្តានំបេនយៈតៃតិបៃតិយាធម្មជាតិធម្មជាតិឯណាកាយចិត្តានំញាំងកាយនិងចិត្តទាំងឡាយបេនយៈតិឲ្យពេញអិតិព្រោះហេតុដូច្នោះសាធម្មជាតិធម្មជាតិនោះបៃតិឈ្មោះថាបៃតិបៃតិធម្មជាតិញាំងកាយនិងចិត្តឲ្យពេញបៃតិនោះមានលក្ខណៈ5ប្រការគឺខុទ្ទកាបៃតិ1ខនិកាបៃតិ1អោកន្តិកាបៃតិ1អោពង្គាបៃតិ1ភរណាបៃតិ1រួមជា5ប្រការសេចក្តីថាខុទ្ទកាបៃតិនោះកាលចម្រើនមេត្តាភាវនាក្តីស្ដាប់ធម៌ទេសនាក្តីក៏បង្កើតឲ្យព្រឺរោមសម្បល់សពសារពាងកាយខនិកាបៃតិកាលបង្កើតឡើងឲ្យឃើញប្រកតដូចជាផ្លេកបន្ទូលអោកន្តិកាបៃតិនោះកាលកើតឡើងដូចជារលកវាយផ្ទប់ច្រាំងហើយក៏អន្តរធានបាត់ទៅអោពង្គាបៃតិនោះកាលបើកើតឡើងមានកម្លាំងអាចឲ្យអណ្ដែតកាយទៅអាយដោអាកាសបានភរណាបៃតិនោះកាលកើតឡើងហើយឲ្យត្រជាក់សពសារពាងកាយរួមទាំងអស់ជាលក្ខណៈបៃតិ5ប្រការដោយពណ៌នាមកនេះបៃតិនេះបើបានកើតក្នុងខណ្ឌសន្តានហើយក៏រមែងធ្វើចិត្តឲ្យរីករាយក្នុងកងការកុសលទាំងពួងមានឧបមាដូចម្តេចមិញមហាកន្តារៈបដិបាណោវិយៈមានឧបមាដូចបរោះដែលមកតាមមាគាផ្លូវឆ្ងាយដាច់ស្រយាលក្តៅក្រហាយឃ្លានបាយស្រេកទឹកបដិបតេបរិសង្ឃទិស្វាស្រាប់តែបានជួបប្រទះនឹងបរោះម្នាក់ដើរមកតាមមាគានោះហើយក៏ស្រែកសួរទៅថាឱអ្នកកើយទីស្ថានណាដែលមានទឹកត្បិតខ្ញុំស្រេកណាស់សូមអ្នកមេត្តាប្រាប់ខ្ញុំផងបរោះនោះប្រាប់ថាជាតសរោវគ្គអ្នកសន្ធិអដ្ឋិមានស្រះមួយក្នុងកណ្ដាលព្រៃជ្រៅចូលអ្នកខំដើរបន្តិចទៀតទៅចំនួនជា100សិនទៀតនឹងបានដល់ព្រៃជ្រៅនោះហើយនឹងបានប្រទះនឹងស្រះនោះហើយនឹងបានអាស្រ័យទឹកក្នុងទីនោះហដ្ឋបហដ្ឋោបរោះនោះបានស្ដាប់មានអំណរហើយក៏ខំក្មៃខ្មៀតសង្វាតដើរទៅតាមកន្លងមាគាសំដៅទៅកាន់ស្រះនោះលុះដើរផុតអំពីទីនោះទៅបានឃើញផ្កានិងស្លឹកឈូកផ្កាអបុល
ធ្លាក់រុះរាយនៅនៀកណ្ដាលផ្លូវសុទ្ធុតរង្គហដ្ឋបហដ្ឋោបរោះនោះរឹងរឹតតែរីករាយឡើងរឹតរឹតតែរីករាយឡើងដើរបន្តិចទៅទៀតប្រទះឃើញប្រទះនឹងបរោះជាច្រើនបរោះនោះរឹងរឹតតែរីករាយឡើងរីករាយឡើងដើរបន្តិចទៅទៀតប្រទះនឹងបរោះជាច្រើនទើបតែនឹងឡើងអំពីចិត្តស្រះនោះមានទាំងសម្ពួតនឹងសក់ដតទឹកហើយមានលាន់ឮសូសອບសំលេងមន់ព្រៃកងោកប៉ោលតោកតវៅយំកងរំពងដេដាស់ពេញក្នុងព្រៃព្រឹក្សាជាតសរៈប្រិយន្តេកយគួនទៅក្បែរជាតស្រះនោះសឹងមានរុក្ខាលតាវល់លូតលាស់ស្នាប់ចិត្តដូចជាបណ្ដាញកៅមនីមើលទៅក្នុងជាតស្រះនោះសោតសឹងដដេដាស់ពីសពេញទៅដោយផ្កាអបុលចង្កលនៃក្រលេចមើលទៅទឹកក៏ថ្លាបរោះមនុស្សមានសេចក្តីត្រេកអរជាភយោភាពកមនីមនីចុះទៅកាន់ជាតស្រះហើយងូតផឹកទឹកតាមសេចក្តីគាប់ចិត្តរំងាប់បងនៅសេចក្តីក្រវល់ក្រវាយទំពាស៊ីមើមឈូកក្រអៅឈូកប្រដាប់ដោយផ្កាអបុលជាដើមស្រេចហើយឡើងមកផ្លាស់សម្ពួតហាលហើយដេកសម្រាកកាយក្រោមម្លប់ដ៏ត្រជាក់ត្រូវខ្យល់បក់រំភើយរំភើយក៏លាន់មាត់ថាអាហោសុខាំងអាហោសុខាំងស្រួលអ្វីម្លេះស្រួលអ្វីម្លេះសាយថាពេសេចក្តីប្រៀបគ្នាថាបរោះដើរតាមផ្លូវឆ្ងាយដាច់ស្រយាលត្រូវកម្ដៅថ្ងៃពុះពងជើងស្រេកទឹកឃ្លានបាយដូចព្រះយោគីវចរមានចិត្តពុះក្តៅដោយភ្លើងគឺរាគៈតោសៈមោហៈរសាប់រសល់ដោយអកុសលវិតកៈទាំង3បរោះដែលបង្ហាញផ្លូវទៅកាន់ស្រះដោយវិតកៈវិចារៈលើកចិត្តឡើងពិចារណាឈានសមាបត្តិដែលឃើញផ្កានិងស្លឹកឈូកជាដើមធ្លាក់រុះរោយនៅកណ្ដាលផ្លូវហើយមានសេចក្តីអំណររីករាយដូចជាលក្ខណៈបៃតេដខ្ចីឃើញបរោះដោយច្រើនងូតទឹកហើយឡើងត្រឡប់មកវិញមានសម្ពួតនិងសក់ដោតទៅទឹកស្រស់ស្រស់ឃើញដើមព្រឹក្សាដោះជុំស្និទ្ធនៅក្បែរស្រះនោះឃើញមានទឹកដោថ្លាមានសេចក្តីអំណរជាភយោភាពដោយព្រះយោគីវិចរមានបៃតិដ៏ក្លាហានបានមួយទឹកជំរះកាយហែលតាមសបាយរំងាប់សេចក្តីក្តៅក្រហល់ក្រហាយទំពាស៊ីមើមឈូកក្រអៅឈូកប្រដាប់ទីទៅនៅផ្កាអបុលជាដើមដ៏មានក្លិនក្រអូបឈ្ងុយឈ្ងប់ដូចជាព្រះយោគីវិចរមានបះសទ្ធិដ៏ក្លាហានហើយបានសុខកាយសុខចិត្តបរោះនោះឡើងអំពីស្រះផ្លាស់សម្ពួតហាលថ្ងៃ
ហើយដេកសម្រាកកាយក្រោមម្លប់ឈើខ្យល់បក់រំភើយរំភើយកើតសេចក្តីស្រណុកសេមខ្សាន្តដោយព្រះយោគីវចរអំបាលម៉ាលអបនាសមាធិចិត្តនឹងនៅក្នុងឈានបៃតិទាំង5ដែលចាត់ជាអង្គឈានទី3ចប់តែប៉ុណ្ណេះសុខៈនោះមានលក្ខណៈឲ្យសុខកាយសុខចិត្តចាត់ជាអង្គឈានទី4អេកកតានោះមានលក្ខណៈធ្វើចិត្តឲ្យនឹងនៅក្នុងអារម្មណ៍តែមួយមិនឲ្យរសាប់រសល់រវើរវាយអារម្មណ៍ឯទៀតមានលោកសម្ដែងថាអេកកតានេះជាប្រធាននៃកុសលធម៌ទាំងពួងបសាតៈគូដោវិយៈមានឧបមាដូចជាកំពូលគៀងគ្វាយប្រាសាទជាទីប្រជុំនៃទុព្វសម្ភារៈផ្សេងផ្សេងសម្ភារៈតែងតែប្រជុំមូលទៅលើកំពូលដូចម្ដេចមិញអេកកតាក៏ជាប្រធាននៃកុសលធម៌ទាំងពួងយ៉ាងនោះដែរអេកកតាចាត់ជាអង្គឈានទី5ឧបេក្ខាមានលក្ខណៈប្រងើយកន្តើយចាត់ជាអង្គឈានទី6អធិប្បាយអំពីអង្គឈានទី6សង្ខេបតែប៉ុណ្ណេះសួរឈានលោកីឈានលោកយៈក៏មាន6ឈានលោកុត្តរៈក៏មានអង្គ6មានវិតកៈជាដើមដូចគ្នាទាំងអស់ចុះផ្លែកគ្នាដូចម្ដេចក៏បានជាថាខ្លះលោកយៈខ្លះលោកុត្តរៈឆ្លើយអង្គឈានទាំងអស់ទាំងលោកយៈនិងលោកុត្តរៈដូចគ្នាប៉ុន្តែផ្លែកតែត្រង់លះកិលេសឈានលោកយៈលះកិលេសជាវឹកហំភៈណបហានៈវិខំភៈណបបហានៈក្រន់តែសង្កត់សង្កិននៅកិលេសដូចយកថ្មសង្កត់ស្មៅចំណែកលោកុត្តរៈឈានជាសមុឆេតបហានៈលះកិលេសដាច់ស្រឡះឈានទាំងពីរនេះផ្សេងគ្នាដូចវិសាជនាមកនេះឯងសួរចុះឈានលោកយៈនិងលោកុត្តរៈប្រើចិត្តខុសគ្នាដូចម្ដេចបានជាខ្លះលោកយៈខ្លះជាលោកុត្តរៈឆ្លើយឈានទាំងពីរប្រើចិត្តខុសគ្នាដូចនេះគឺលោកយៈឈានជាបរិកាមៈជវណៈឧបចារៈជវណៈអនុលោមមជវណៈកោតរភូជវណៈដល់ទីបំផុតឈានចិត្តកើតឡើងចិត្តក៏ងាកចុះកាន់ភវង្គចំណែកលោកកុត្តរៈឈានជាបរិកម្មមជ្ជវណៈឧបចារៈជវណៈអនុលោមមជ្ជវណៈកោត្រភូជវណៈដល់ទីបំផុតមគ្គចិត្តនិងផលចិត្តកើតឡើងទើបចិត្តងាកចុះកាន់ភវង្គឈានទាំងពីរប្រើចិត្តផ្សេងគ្នាដោយវិសាជនាមកនេះឯងសួរជវណៈទាំងពីរនោះតើអធិប្បាយដូចម្ដេចឆ្លើយជវណៈទាំងពីរនោះអធិប្បាយដូចនេះគឺបើលោកយៈឈាន
ព្រិកម្មជ្ជវណ្ណៈយកបតវីកសិនជាដើមជាអារម្មណ៍បរិកម្មថាបតវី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 ដរាបដល់កើតឧបនាហនិមិត្តដរាបដល់កើតឧកហនិមិត្តនិងបដិភាកនិមិត្តរហូតដល់សម្រេចឈានបើលោកកតរឈានយកបត្រៃលក្ខជាអារម្មណ៍យ៉ាងនេះហៅថាបរិកម្មជ្ជវណ្ណៈឧបចារជ្ជវណ្ណៈបង្កើតចិត្តនឹងបានសម្រេចឈានឧបនាហជ្ជវណ្ណៈបង្កើតចិត្តនឹងបានសម្រេចឈានអនុលោមជ្ជវណ្ណៈប្រព្រឹត្តទៅតាមជ្ជវណ្ណៈខាងដើមទាំងពីរកោតរភូជ្ជវណ្ណៈនោះក្របសង្កត់នៅកាមាវចរៈកោតឬពុថុជនកោតឈោងចាប់យកមហកតកោតឬអរិយកោតប្រៀបឧបមាដូចជាបរោះយកដៃម្ខាងសង្កត់ក្បាលពោះដៃម្ខាងឆ្កឹះកន្ទុយពោះយ៉ាងណាកោតត្រភូជវណៈនោះសង្កត់ពុថុជនកោតឈោងចាប់យកអរិយកោតយ៉ាងនោះដែររូបាវចរៈចិត្តសួររូបាវចរៈចិត្តនោះតើមានប៉ុន្មានគឺអ្វីខ្លះឆ្លើយអរូបាវចរៈចិត្តនោះមាន12គឺអរូបាវចរៈកុសល4អរូបាវចរៈវិបាក4អរូបាវចរៈកិរិយា4រួមជា12អរូបាវចរៈចិត្តសួររូបាវចរៈចិត្តនោះតើមានប៉ុន្មានគឺអ្វីខ្លះឆ្លើយអរូបាវចរៈចិត្តនោះមាន12គឺអរូបាវចរៈកុសល4អរូបាវចរៈវិបាក4អរូបាវចរៈកិរិយា4រួមជា12សួរអរូបាវចរៈកុសល4នោះគឺអ្វីខ្លះឆ្លើយរូបាវចរៈកុសល4នោះគឺ1អាកាសានញ្ញាយតនៈព្រះយោគីវិជោដែលជាអ្នកចម្រើនឈានយកអាកាសដែលបើកកសិនហើយមកជាអារម្មណ៍គឺបដិភាកនិមិត្តដែលកើតអំពីកសិន9លើកអាកាសៈកសិនចេញព្រះយោគីវិជោកាន់យកអាកាសដែលជារបស់តោទេមកធ្វើជាអារម្មណ៍បរិកម្មថាអាកាសមានទីបំផុតមិនមានអាកាសមានទីបំផុតមិនមានបរិកម្មទៅដរាបដល់អបនាចិត្តកើតឡើងអបនាចិត្តនោះលោកហៅថាបឋមរូបចិត្ត2វិញ្ញាណញ្ញាយតនៈព្រះយោគីវិជោសំដៅយកឬស្រាវយកនៅបឋមរូបចិត្តមកជាអារម្មណ៍បរិកម្មថាវិញ្ញាណមានទីបំផុតមិនមានវិញ្ញាណមានទីបំផុតមិនមានបរិកម្មទៅដរាបដល់អបនាចិត្តកើតឡើងអបនាចិត្តនោះលោកហៅថាទុតិយារូបចិត្ត3អកិញ្ញញ្ញាយតនៈព្រះយោគីវិជោបានកាន់យក
នៅទុតិយារូបចិត្តមកជាអារម្មណ៍លោកកំណត់នៅបឋមរូបចិត្តដែលផ្សាយទៅផ្សាយទៅនោះថាបឋមរូបចិត្តដែលផ្សាយនៅក្នុងទីនេះមិនមានហើយយកសេចក្តីមិនមាននោះមកជាអារម្មណ៍បរិកម្មថាវត្ថុតិចតួចមិនមានវត្ថុតិចតួចមិនមានបរិកម្មទៅបរិកម្មទៅដរាបដល់អបនាចិត្តកើតឡើងអបនាចិត្តនោះលោកហៅថាតតិយារូបចិត្ត4នេវសញ្ញានេសញ្ញាយតនៈព្រះយោគីវិចោដែលចម្រើនឈានមិនបានកាន់យកនៅណត្ថិភាពគឺចំណែកដែលថាមិនមាននោះមកជាអារម្មណ៍ឡើយលោកកំណត់នៅសេចក្តីល្អិតរបស់តតិយារូបចិត្តនោះមកជាអារម្មណ៍4នេវសញ្ញានេសញ្ញាយតនៈព្រះយោគីវិចោដែលចម្រើនឈានមិនបានកាន់យកនៅណត្ថិភាពគឺចំណែកដែលថាមិនមាននោះមកជាអារម្មណ៍ឡើយលោកកំណត់នៅសេចក្តីល្អិតរបស់តតិយារូបចិត្តនោះមកជាអារម្មណ៍បរិកម្មថាតតិយារូបចិត្តនេះមាននៅដោយល្អិតតតិយារូបចិត្តនេះល្អិតក្រៃពេកតតិយារូបចិត្តនេះល្អិតក្រៃពេកបរិកម្មទៅដរាបដល់អបនាចិត្តកើតឡើងអបនាចិត្តនោះលោកហៅថាចតុដ្ឋារូបចិត្តសេចក្តីដែលសម្ដែងមកនេះជាការចម្រើននៅអរូបវចរៈកុសលទាំង4ឯអរូបវចរៈវិបាកនិងអរូបវចរៈកិរិយានោះក៏ដូចគ្នានឹងកុសលដែរថាបើនឹងចាត់ដោយភូមិក៏ជាអរូបវចរៈភូមិដូចគ្នាបើនឹងពោលដោយជាតិជារូបាវចរៈជាកុសលជាតិអរូបាវចរៈកុសលជាកុសលជាតិអរូបាវចរៈវិបាកនិងអរូបៈនិងអរូបាវចរៈកិរិយាជាអភិជាកតជាតិអរូបាវចរៈកុសលជាអ្នកតតែងជាតិភពសម្បត្តិនិងជាអ្នកដឹកនាំឲ្យបដិសន្ធិអរូបាវចរៈវិបាកជាតួបដិសន្ធិជាអ្នកសោយនៅសម្បត្តិឯអរូបាវចរៈកុសលនិងអរូបាវចរៈកិរិយាក៏ដូចគ្នាមិនមានផ្លែកគ្នាទេអរូបាវចរៈកុសល4អរូបាវចរៈវិបាក4អរូបាវចរៈកិរិយា4រួមជា12ចប់តែប៉ុណ្ណេះសូមអនុមោទនីទូប្រមគុំខ្ញុំប្រកាសណាស្មារតីអានត្រឹមទំព័រទី62អស់សំទោស60នេះសិនណាឱកាសមាននៅពេលក្រោយទូប្រមគុំខ្ញុំប្រកាសណាស្មារតីនឹងអានប្រគេនជម្រាបជូនជាបន្តទៅទៀតលើសលួសខ្វះខាតឆ្គាំឆ្គងសូមមេត្តាខន្តីអភ័យទោសប្រគេនជូនបុណ្យកុសលអាយុវណ្ណៈសុខៈពលៈសម្រាប់កើតមានដល់គ្រប់គ្នាកំបីខានសូមអនុមោទនី